ប្រជាពលរដ្ឋផ្ទុះការតវ៉ាសូមឲ្យសមត្ថកិច្ចចាប់មេតុងទីនឈ្មោះសាធីតាប្រមូលយកលុយតុងទីនអស់ជាង300,000 ដុល្លារខេត្តស្វាយរៀងប្រជាពលរដ្ឋប្រពរអ្នកផ្ទុះការតវ៉ាសូមឲ្យអាជ្ញាធរមានសមត្ថកិច្ចជួយអន្តរាគមន៍ដោះស្រាយករណីមេតុងទីនឈ្មោះសាធីតាបោកប្រាក់ពួកគាត់ជាកូនតុងទីនអស់ជាង300,000 ដុល្លារហើយរត់គេចខ្លួនបាត់ដែលហេតុការតុការតវ៉ានេះបានកើតឡើងកាលពីវេលាម៉ោង 4:30 នាទីរសៀលនៅថ្ងៃទី11ខែសីហាឆ្នាំ2024នៅចំណុចរង្វង់មូលរូបហនុមានស្ថិតនៅភូមិខ្សែតឃុំខ្សែតស្រុកកំពង់រោខេត្តស្វាយរៀងបើតាមស្ត្រីម្នាក់ក្នុងចំណោមប្រជាពលរដ្ឋតវ៉ានេះបានប្រាប់សារព័ត៌មានឲ្យដឹងថាមេតុងទីនឈ្មោះសាធីតាភេទស្រីអាយុ30ឆ្នាំមានទីលំនៅត្រង់ចំណុចតវ៉ាខាងលើបានឈប់បោកប្រាក់ពួកគាត់ជាកូនតុងទីនអស់ជាង300,000 ដុល្លារដោយរូបភាពប្រកាសបើកលេងតុងទីនតាម Facebook តាមទំនាក់ទំនងឆាតថាតុងទីនមានពីរក្បាលមួយអាទិត្យដាញ់ម្ដងលេងដោយមានទំនុកចិត្តទំនួលខុសត្រូវខ្ពស់បើចាប់អារម្មណ៍ឆាតមកតុងទីនមានក្បាល50 ដុល្លារនិង20 ដុល្លារប្រភពបន្តបានដឹងទៀតថាមានប្រជាពលរដ្ឋក៏ជឿទុកចិត្តបាននាំគ្នាចូលរួមលេងតុងទីនជាមួយនឹងមេតុងទីនសាធីតាមានសមាជិកតុងទីនជាង100នាក់ខ្លះលេងក្បាល50ដុល្លារខ្លះលេងក្បាល20ដុល្លារមិននឹកស្មានថាប្រមូលបានប្រាក់ច្រើនក៏គេចខ្លួនមិនបង់ឲ្យកូនតុងទីនវិញនោះសោះទើបប្រជាពលរដ្ឋរងគ្រោះបានលើកគ្នាមកតវ៉ានៅមុខផ្ទះមេតុងទីនសាធីតាដើម្បីសុំឲ្យអាជ្ញាធរមានសមត្ថកិច្ចអន្តរាគមន៍ដោះស្រាយនិងចាប់ឃាត់ខ្លួនមេតុងទីនរូបនេះឲ្យសងប្រាក់ប្រជាពលរដ្ឋមកវិញតែកត្តានឹងករណីសមត្ថកិច្ចប៉ុស្តិ៍នគរបាលឃុំខ្សែតបានមានប្រសាសន៍ថាសូមឲ្យប្រជាពលរដ្ឋដាក់ពាក្យប្តឹងទៅតុលាការខេត្តស្វាយរៀងដើម្បីដោះស្រាយដោយករណីលេងតុងទីននេះគឺខុសច្បាប់គ្មានការអនុញ្ញាតប្រព្រឹត្តដូចជាល្បែងស៊ីសងឯជនសង្ស័យឈ្មោះសាធីតារងការចោទប្រកាន់ពីប្រជាពលរដ្ឋបានប្រើល្បិចឆោបាបដោយប្រើរូបភាពលេងតុងទីនចំណែកប្រជាពលរដ្ឋមិនបានសមច្បាប់អនុញ្ញាតឬរាយការណ៍ចូលអាជ្ញាធរមានសមត្ថកិច្ចទេពេលមេតុងទីនយកប្រាក់ទៅបាត់ទើបមកប្តឹងសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានឲ្យជួយអន្តរាគមន៍ដោះស្រាយដូច្នេះសូមប្រជាពលរដ្ឋដាក់ពាក្យបណ្តឹងទៅសាលាដំបងខេត្តស្វាយរៀងទៅសមត្ថកិច្ចសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាពិចារណាការលេងតុងទីនគឺមិនស្ថិតនៅក្នុងការគ្រប់គ្រងរបស់ច្បាប់នោះទេសូមកុំលេងតុងទីនបើទោះបីតុងទីនមានមេប្រមូលបានប្រាក់ផ្ទាល់ឬលេងតុងទីនតាម Facebook តាមឆាតក៏ដោយគឺផុយស្រួយក្នុងការចាញ់បោកគេណាស់ជនខិលខូចប្រើប្រាស់រូបភាពដើម្បីបោកប្រាស់យកប្រាស់ពីប្រជាពលរដ្ឋដូច្នេះសូមប្រុងប្រយ័ត្នបើមានការសង្ស័យសូមរាយការណ៍ជូនសមត្ថកិច្ចមុនពេលសម្រេចចូលរួមបណ្ដាក់ទុនធ្វើអ្វីមួយតាមរូបភាព Facebook ខ្ចីប្រាក់ឬចងការប្រាក់តាមប្រព័ន្ធអនឡាញជាពិសេសការលេងតុងទីនគឺជាការខុសច្បាប់បាទប្រិមិត្តនេះគឺតាក់ទងនឹងប្រជាពលរដ្ឋជាច្រើនអ្នកបានប្រមូលផ្ដុំគ្នាធ្វើការតវ៉ាឲ្យសមត្ថកិច្ចបាទជួយអន្តរាគមន៍បាទចាប់មេតុងទីនសាធីតាហេតុអីបានជាបោកប្រាស់ប្រជាពលរដ្ឋបែបនេះរឿងដដែលបាទការលេងតុងទីននេះបាទកុំជឿទុកចិត្តពេកហើយវាជាអំពើបាទខុសច្បាប់ទៅទៀតអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ